thấy em. ពេលពេលខ្ជិលស្ដាប់ដេកចេះអូនតើពិតវាញុះប្រើសម្លេងដាក់មីក្រូចិត្តមកឲ្យប្រើសម្លេងខ្លាំងហិឲ្យលាក់ចេះឲ្យអឺនេះហេអេងណាហេអេអូនឯងមានសម្លេងហ្នឹងបើតែអូនឯងគាត់ចេះប្រើសម្លេងឥឡូវគាត់ចាប់ដៃមួយបង្រៀនឯងចេះឲ្យប្រើសម្លេងនេះចាប់ដៃមើលជើងរបស់ជើងថាតាមពិតអូនឯងខ្សែចេះគាត់ខ្សែហៃអេឲ្យអំបាញ់វិញមកបងជួយអឺណយខ្សែហៃអេលឿនវិញទៅហៃអេព្រឹបរុសមុទ្រសក់សមុទ្រសក់ព្រោះនឹងឯងហ្នឹងឡើយខ្សែហៃអេវិញហើយអេអូឡាឡាបងប្រៀនមកចប់មកកខ្ញុំសូមបួងសួងដល់អស់ទេវតាខ្ញុំសូមបួងសួងនៅអង្គទេវតាព្រះគុណអើយអើយនេះខ្ញុំចង់តាមជាមួយបងអូនបែអត់ទៅខែព្រះគុណអើយអើយបាត់មកចិត្តរងចង់តាមជាមួយទាំងអស់ព្រះគុណឡើយអើយតោះព្រះព្រំអើយព្រះគុណអើយហើយព្រះគុណឲ្យបានព្រះគុណអើយទៅតាមទីតាំងអីអីចាំមកធ្វើទេខ្លាចចេញក្តៅហ្នឹងព្រះធម៌កម្មាទិញទាំងអស់5 3អើយព្រះធម៌កម្មាព្រះធម៌ព្រះធម៌មិនកាន់ខ្ញុំកាន់ឲ្យបងព្រះធម៌កម្មាទិញទាំងអស់5 3អើយព្រះធម៌មកទិញទាំង5 3សូមលោកញៀងមកសូមលោកញៀងមកហើយអើយហើយអើយប៉ែអើយពោជ័យអើយពោះពោះរួចនេះរួចអើយពោជ័យពោះពោះសេរីសុខស្ដីសេរីសុខស្ដីតរៀងអត់ទៅអើយតរៀងទៅអើយអើចាចាចាលោកគ្រូភ្លេងសុំទៅដើមវិញគ្រូភ្លេងកោហើយអេតែមិនតាហើយតែគ្នាអត់ចេះតែថយចេះធ្វើបាបគ្នាមួយថ្ងៃអីមកបងមក
សួរមែនទេណាហូបផងហូបស្អីស្រីប៉ិនអូនអីមិនដែរអាយុប៉ុន្មានអី24អូនទំ33ហ្នឹងគ្មានស្អីស្នេហាគេមិនដែរបង្កើតអាយុហ្នឹងម៉ែណែណោះម៉ែថាអឺប៉ុណ្ណឹងមិនដែរអាចារ្យណា9ឆ្នាំថយចុញមកមកប៉ុណ្ណឹងគេល្បីឈ្មោះប៉ុណ្ណឹងលុយគេរកបានតគិតតគិតអីណាអាចារ្យណា9ឆ្នាំគេហ៎ចុះមកមកទៅហួចហ៎ទៅស្អីមិនដឹងឯងវិញអូនណាណែយើងរកចាស់ទុំឯណាជួងយើងទៅទីមើលមកចាស់អូនដល់បាយយើងជួងរកទៅលើភពបាឡាមហាសម្បត្តិអូនណាអញ្ចឹងខ្ញុំទៅរកគាត់វិញខ្លាចបងថាណោះគាត់ក្មេងពេកគាត់មិនសូវស្គាល់ណាបងហ្នឹងខ្ញុំទៅរកគាត់វិញមើលដឹងអ្នកណាទេបងអើយដែលអាចស្គាល់បានចុះទៅរកមើលនៅខាងណែកាមេរ៉ាធ្វើរត់អីណាខ្ញុំមិនមកយកខ្ញុំមិនត្រូវទេប្រុសប្រុសក្មេងក្មេងខ្ញុំត្រូវយើងចាស់ចាស់អីអត់អត់អូយអូយសក់សក់ដួលលើគាត់អូយចាប់ជើងសំគយបន្តិចអត់ប្រកាន់ណាអីលោកបងអីទេអត់អីខ្ញុំចាប់ជើងពេកដើរពីណាពីណីមកអីអើយជិះក្បាលអូយជិះក្បាលអូយណែនទ្រូងណែលោកបងជួយញីក្បាលឲ្យបន្តិចជួយញីក្បាលបន្តិចមិញជិះក្បាលអត់ចាអូយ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 វាដល់ដល់ទ្រូងជួយរត់ទ្រូងចុះស្បែកជើងទៀតណែខ្ញុំចាស់ហ្នឹងមិនទៅរួចអីចាច្រឡំដាក់ដៃលើអូយទឹកអត់សូវទុនសោះអង្គុយលើផ្លូវបានអឺហៅលោកបងចឹងអត់ប្រកាន់ទេលោកបងបាអត់អីលោកបងបញ្ជូនប៉ុន្មានឯទៀនហុកបាហុកបាចាក់ឆ្នោតហុកគត់ត្រូវ6បោះអីដែរទៀនហ៎បោះអីទីគាត់ប្រាប់ថាបោះស៊ីហ៊ីអត់ណែលោកបងមានគ្រួសារនៅមានណាប្រពន្ធណាមានគាត់មកអត់មកបាយបាយចាំភ្លើងនៅតាស្មានលើស្រី